ងវងបងបាក់បងវងបាក់បងវងបងបាក់បងវងស្រីស្រីរំទិលបោសរងវងខាងពេជ្រូបាច់ខោក្នុងអត់តែសោះអស់រយបងចង់ដេកផ្ទះឬចង់ដេកមុំមើលមុខអីមួយចង់គង់ខ្ញុំវាអើមិនស្ទឹកឡងបងនឹងស្បាក់ខ្ញុំវងទីឡាយគេបងវងប